សម្លម្ជូរគ្រឿងក្បាលត្រីប្រានេះបើសិនណាជាបងប្អូនមិនធ្លាប់បានសាកល្បងក្នុងការស្លទេអាចមកមើលពីវិធីនៃការស្លជាមួយខ្ញុំបានហើយងាយងាយមែនតើជាមួយគ្រឿងផ្សំងាយងាយក៏ដូចជាវិធីស្លងាយងាយដូចគ្នាជាមួយនឹងសម្លម្ជូរគ្រឿងក្បាលត្រីប្រារបស់យើងនេះជំរាបសួរក៏ដូចជាសួស្តីមកដល់គ្នាស្វាគមន៍មកកាន់ Channel និង Page Siam One Mission ចឹងកុំឲ្យខាតពេលវេលាយូរយើងមកមើលពីវិធីនៅក្នុងការស្លសម្លម្ជូរគ្រឿងក្បាលត្រីប្រារបស់យើងនេះទាំងអស់គ្នាយើងមើលឃើញថាក្បាលត្រីប្រាពេលយើងយកស្លម្ជូរចេះគឺទំនងគួរចង់ញ៉ាំខ្លាំងមែនតើតោះមកមើលពីគ្រឿងផ្សំរបស់វាវិញនិយាយពីក្បាលត្រីប្រារបស់យើងនេះបងប្អូនយើងកាប់ជាដុំធំធំណាមិនជាធំពេកហើយក៏មិនជាតូចពេកដែរបងប្អូនណាអញ្ចឹងមុននឹងកាប់ក្បាលត្រីប្រាយើងត្រូវលាងសម្អាតបាទក្បាលត្រីប្រារបស់យើងឲ្យអស់អំអិលឲ្យអស់ឆ្អាបអស់អីចឹងណាហើយការលាងសម្អាតយើងមានជាមួយម្សៅបំពងឬក៏ប្រើជាមួយក្រូចឆ្មានិងជាមួយនឹងបាទគេហៅថាអំបិលហេហៅថាអំបិលទៀតបាទយើងធ្វើការចំបាច់លាងជាមួយអំបិលក៏ដូចជាបាទក្រូចឆ្មាហ្នឹងចំបាច់យ៉ាងណាឲ្យស្អាតបាទឲ្យអស់អំអិលរបស់វាក៏ដូចជាកាត់នៅក្លិនឆ្អាបរបស់ត្រីប្រារបស់យើងបាទក្បាលត្រីប្រារបស់យើងឯងបន្ទាប់មកបាទធ្វើការសម្អាតទឹកបាទទឹកស្អាតរបស់យើងហ្នឹងចំនួន2 3ដងទៅដើម្បីឲ្យត្រីប្រារបស់យើងហ្នឹងបានស្អាតអំអិលក៏ដូចជាបាទក្លិនឆ្អាបរបស់វាអញ្ចឹងកាលណាយើងស្អាតបាទសម្អាតបាទជាមួយនឹងក្បាលត្រីប្រាបើយើងអស់អំអិលអស់ឆ្អាបហ្នឹងគឺពេលយើងស្លកម្ជូរគ្រឿងទៅគឺឆ្ងាញ់ខ្លាំងមែនទែនបន្ទាប់ពីសម្អាតត្រីបើយើងបានស្អាតចប់សព្វគ្រប់រួចហើយយើងមកមើលគ្រឿងផ្សំបើយើងបន្តទៀតបាទមានជាមួយគ្រឿងទេសបើយើងណាបុកម៉ត់ចូលគ្នាមកជាមានគុំលក្រៃរំដេងរមៀតខ្ទឹមសល្ក្រូចសើចបាទអញ្ចឹងយើងបុកវាបានម៉ត់ចូលគ្នាមកគាត់ណាចង់កិនក៏បានបុកក៏បានដែរជាងមើលប្រហុកបើយើងវិញបងណាបាទប្រហុកបើយើងច្រើនបានម៉ត់អញ្ចឹងមកចូលចិត្តប្រហុកច្រើនដាក់ច្រើនចូលចិត្តប្រហុកតិចដាក់តិចមកជាមួយម្ជូរអំពិលបើយើងបើសិនជាបងប្អូនបាទប្រើត្រួយអំពិលក៏បានបាទអំពិលទុំក៏បានដែរតាំងចំណូលចិត្តណាបងប្អូនណាបាទទៅតាមការចង់បានហើយយើងមានជាមួយនឹងគេហៅថាម្ទេសម៉ត់បងប្អូនណាបាទម្ទេសក្រហមម៉ត់ហ្នឹងជាមួយនឹងម្រះព្រៅបើសិនជាបងប្អូនចូលចិត្តម្រះព្រៅបាទដាក់ច្រើនទៅតិចទៅតាមការចូលចិត្តមកអញ្ចឹងគ្រឿងផ្សំសម្រាប់ស្លម្ជូរគ្រឿងក្បាលត្រីប្រារបស់យើងគឺរៀបចំមកប៉ុណ្្នឹងឯងចាប់ដើមមកស្លទាំងអស់គ្នាតែម្ដងមកបាទបងប្អូនណាចាំបងចង់ប្រើឆ្នាំងអគ្គិសនីក៏បានឆ្នាំងខ្ទះក៏បានដែរបងប្អូនណាបាទយើងដាក់ជាមួយនឹងបាទខាងម្ទេសម៉ត់បើយើងចូលក្នុងខ្ទះបើយើងនឹងមកតមកបាទឆាចំអិនវាបានឆ្អិនឈ្ងុយល្អមកអញ្ចឹងបន្តិចមកក្រោយមកឃើញថាវាឈ្ងុយហើយចាក់ជាមួយនឹងគ្រឿងទេសបើយើងចូលមកបងណាចាក់គ្រឿងទេសបើយើងចូលមកហើយធ្វើការចំអិនជាមួយនឹងបាទម្ទេសក្រហមបើយើងហ្នឹងបាទឆាឲ្យឈ្ងុយបន្ថែមទៀតមកអញ្ចឹងបន្តិចក្រោយមកឃើញថាម្ទេសបើយើងគឺចំអិនបាទជាមួយនឹងគ្រឿងទេសបើយើងគឺឈ្ងុយមើលទៅក្រហមឆ្អិនឆ្អៅទំនងគួរចង់ញ៉ាំខ្លាំងមែនទែនហើយក្លិនវិញនិយាយពីថាប្រហើបឲ្យដល់ចិត្តខាងតែម្ដងអញ្ចឹងបន្ទាប់ពីឃើញថាគ្រឿងទេសបើយើងបាទឆាលីងចង់ឡើងឃើញឆាឈ្ងុយឆ្អិនល្អហើយដាក់ផុកបើយើងបានច្រាមម៉ត់ចូលមកបាទបន្ទាប់ពីដាក់ប្រហុកបើយើងច្រាស់ម៉ត់ចូលរួចរាល់ហើយហ្នឹងយើងឆាត្រឡប់ជាមួយគ្រឿងផ្សំរបស់យើងហ្នឹងបន្តមកទៀតមកបងប្អូនណាអញ្ចឹងកំឡុងពេលដែលបងប្អូនយើងឆាគ្រឿងទេសរបស់យើងជាមួយផឹករបស់យើងហ្នឹងបើសិនជាវាឃើញថាគោកពេកបងប្អូនអាចធ្វើការបន្ថែមទឹកបន្តិចណាដើម្បីងាយស្រួលក្នុងការឆាត្រឡប់ណាបងប្អូនណាអញ្ចឹងបន្តិចក្រោយមកបន្ទាប់ពីឃើញថាចំអិនបាទឆាត្រឡប់គ្រឿងទេសរបស់យើងជាមួយផឹករបស់យើងបានឆ្អិនឈ្ងុយចូលជាតិចូលជើងគ្នាល្អហើយបងប្អូនយើងក៏រងចាំយូរឡើយចាប់ដើមធ្វើការបន្ថែមគ្រឿងផ្សំបាទអានេះមិនមែនគ្រឿងផ្សំអានេះគ្រឿងគោលរបស់យើងបាទជាមួយនឹងក្បាលត្រីប្រារបស់យើងហ្នឹងបងប្អូនចង់ដាក់ក្បាលត្រីប្រាម្ដងមួយម្ដងមួយក៏បានបាទចាក់ចូលឈូក៏បានដែរតែប្រឹងប្រយ័ត្នកុំឲ្យខ្ទាតខ្ចាយអញ្ចឹងណាកុំឲ្យប្រឡាក់អញ្ចឹងទៅបាទអញ្ចឹងបន្ទាប់ដាក់ក្បាលត្រីប្រារបស់យើងជាមួយនឹងគ្រឿងផ្សំគ្រឿងទេសរបស់យើងនេះហើយយើងធ្វើការបាឆាត្រឡប់បាកោត្រឡប់ក្បាលត្រីប្រារបស់យើងជាមួយនឹងគ្រឿងទេសហ្នឹងឲ្យបានសព្វចូលគ្នាបានល្អមកអញ្ចឹងនៅពេលក្បាលត្រីប្រារបស់យើងតាន់ឆ្អិនអញ្ចឹងយើងអាចងាយស្រួលក្នុងការកូរបងណាងាយស្រួលក្នុងការត្រឡប់ជាមួយនឹងគ្រឿងទេសរបស់យើងហ្នឹងដើម្បីឲ្យគ្រឿងទេសរបស់យើងជាមួយនឹងក្បាលត្រីប្រារបស់យើងហ្នឹងបាទចូលសព្វនេះល្អអញ្ចឹងបន្ទាប់ពីយើងធ្វើការកូរបាទហៅថាត្រឡប់ច្បល់ក្បាលត្រីប្រារបស់យើងជាមួយនឹងគ្រឿងទេសសម្លម្ជូរគ្រឿងរបស់យើងនឹងចូលជាតិចូលជើងគ្នាបានល្អហើយបងប្អូនយើងកំរុងចាំយល់ហើយចាំមកធ្វើការបន្ថែមទឹកបាទចូលក្នុងសម្លម្ជូរគ្រឿងក្បាលត្រីប្រារបស់យើងនឹងចូលមកដាក់មកល្មមហ្នឹងបងណាបាទកុំដាក់ច្រើនពេកបាទឬក៏កុំតិចពេកដាក់មកល្មមសម្លម្ជូរគ្រឿងក្បាលត្រីប្រារបស់យើងនេះបើសិនជាបងប្អូនចង់ស្លលក្ខណៈបែបរៀងផុកផុកក៏បានបាទចង់ស្លលក្ខណៈរៀងទឹកច្រើនក៏បានដែរតាមចំណូលចិត្តបងប្អូនណាតែបើជាយោបល់ខ្ញុំកុំស្លលក្ខណៈរៀងផុកពេកក៏ដូចជារៀងទឹកច្រើនពេកបាទមកល្មមនឹងញ៉ាំទៅគឺទទួលបានរសជាតិឆ្ងាញ់មែនទែនជាមួយសម្លម្ជូរគ្រឿងក្បាលត្រីប្រារបស់យើងនេះឯងអញ្ចឹងបន្ទាប់ពីសម្លម្ជូរគ្រឿងក្បាលត្រីប្រារបស់យើងនេះបានចូលជាតិចូលជ័យជាមួយនឹងគ្រឿងផ្សំក៏ដូចជាទឹករបស់យើងបានគួរសមហើយបងប្អូនដាក់ជាមួយនឹងបាទគេហៅថាប៊ីចេងក៏ដូចជាស្ករសណាចូលមកឲ្យចំពោះអំបិលឬក៏ទឹកត្រីក៏មិនតាន់អាចដាក់ព្រោះថាយើងមានប្រហុកហើយអញ្ចឹងបងប្អូនណាជាមួយម្ជូរអំពិលទុំក៏ដូចគ្នាបងប្អូនណាបាទម្ជូរអំពិលទុំក៏បានម្ជូរអំពិលត្រួយកពិលក៏បានដែរបងប្អូនណាបាទដាក់ម្ជូរចូលមកដើម្បីឲ្យម្ជូររបស់យើងឆាប់ចេញជាតិតមកធ្វើការគ្របបាទសម្លរបស់យើងហ្នឹងមកអំពុះមកអញ្ចឹងបន្ទាប់ពីមកអំពុះហើយបងប្អូនធ្វើការបើកជាមួយនឹងសម្លម្ជូរគ្រឿងក្បាលត្រីប្រារបស់យើងខ្វាក់មកឃើញថាក្លិនជះឈ្ងុយប្រហើរហ្មងពេញតែច្រមុះរបស់យើងនឹងឯងហើយរសជាតិគឺពិតជាទំនងខ្លាំងមែនទែននៅពេលដែលក្លិនឈ្ងុយបែបនេះហើយធ្វើឲ្យយើងកោពោះឃ្លានហើយអញ្ចឹងឃើញថាក្បាលត្រីប្រាមួយមួយគឺចាប់ដើមឆ្អិនទន់ល្អមែនទែនអញ្ចឹងលក្ខណៈថាក្បាលត្រីប្រាគឺលក្ខណៈឆ្អិនលឿនបងប្អូនណាបាទអញ្ចឹងដល់ពេលដែលយើងកូរច្បល់ម្ហូបរបស់យើងកូរសម្លរបស់យើងខ្លាំងពេកធ្វើឲ្យ ក្បាលត្រីប្រារបស់យើងបែកវល់អត់សូវស្អាតទេអត់មានសុវត្ថិភាពទេអញ្ចឹងបន្ទាប់ពីឃើញថាក្បាលត្រីប្រារបស់យើងបានឆ្អិនល្អហើយបន្ទាប់ពីនេះបងប្អូនយើងកម្រងចាំយូរឡើយចាប់បានធ្វើការភ្លក់ទៅលើរសជាតិទៅថាតើសម្លម្ជូរគ្រឿងក្បាលត្រីប្រារបស់យើងនេះរសជាតិត្រឹមត្រូវតាមការចូលចិត្តហើយនៅបើសិនជាភ្លក់ទៅរសជាតិមិនទាន់ត្រឹមត្រូវទេអាចធ្វើការបន្ថែមគ្រឿងផ្សំទៅតាមការចូលចិត្តរបស់បងប្អូនអញ្ចឹងបន្ទាប់ពីថែមគ្រឿងផ្សំក៏ដូចជាភ្លក់រសជាតិជាមួយនឹងសម្លម្ជូរគ្រឿងក្បាលត្រីប្រារបស់យើងបានរសជាតិត្រឹមត្រូវតាមការចូលចិត្តហើយបងប្អូនយើងគ្រាន់តែបន្ថែមជាមួយនឹងស្លឹកម្រះព្រៅមកលើសម្លរបស់យើងនេះមកដើម្បីបង្កើនក្លិនឈ្ងុយក៏ដូចជារសជាតិបន្ថែមទៀតអញ្ចឹងសម្លម្ជូរក្បាលត្រីប្រារបស់យើងនេះគឺបានឆ្អិនចប់សព្វគ្រប់ហើយសង្ឃឹមថាបងប្អូនមិនទាន់អ្វីដែលខ្ញុំបានពន្យល់ក៏ដូចជាអធិប្បាយក្នុងវីដេអូនេះបើសិនជាបងប្អូនចូលចិត្តវីដេអូនេះកុំភ្លេចជួយចុច like ក៏ដូចជា Subscribe ដើម្បីទទួលបានវីដេអូថ្មីៗពី Channel និង Page របស់ខ្ញុំបាទជាបន្តទៀតអធ្យាស្រ័យបើសិនជាការអធិប្បាយរបស់ខ្ញុំមានការលើសលួសខ្វះខាតក៏ដូចជាខុសឆ្គងត្រង់ពាក្យពេចន៍ណាមួយបើសិនជាមានមតិយោបល់ផ្សេងៗបងប្អូនយើងអាចជួយ comment នៅខាងក្រោមវីដេអូនេះបាន comment មកថាតើខ្វះខាតចំណុចណាក៏ដូចជាត្រូវបន្ថែមចំណុចណាអាចធ្វើការ comment ណែនាំគ្នាទៅវិញទៅមកបានអរគុណច្រើនបងណាហើយសម្រាប់លម្ជូរគ្រឿងក្បាលត្រីប្រារបស់យើងនេះគឺមិនជាពិបាកទេបងណាជាមួយគ្រឿងផ្សំក៏ដូចជាវិធីស្លងាយៗតែប៉ុណ្្នឹងឯងអញ្ចឹងសង្ឃឹមថាបងអាចចេះក៏ដូចជាវិធីនៃការចម្អិនជាមួយនឹងសម្លម្ជូរគ្រឿងក្បាលត្រីប្រារបស់យើងនេះនៅពេលដែលបងយើងធ្វើការស្លសម្លម្ជូរគ្រឿងមួយមុខនេះបើសិនជារសជាតិបែបណាកុំភ្លេចត្រឡប់មក comment នៅក្រោមវីដេអូរបស់ខ្ញុំនេះផងដើម្បីឲ្យខ្ញុំបានដឹងថាបងប្អូនស្លម្ជូរតាមវិធីខ្ញុំនេះថាតើរសជាតិហ្នឹងវាយ៉ាងណាដែរហ្នឹងហើយបងណាអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនជួបគ្នាវីដេអូក្រោយជម្រាបលា